តែដល់ខែ7ហ្នឹងគឺថាសុំច្បាប់អស់លោកហើយព្រោះតែខែចាំវស្សាហើយនោះគឺណាចឹងហើយទទួលកិច្ចការងារតាមអធិស្ឋានរបស់សភាទឹកចិត្តប្រកណ្ណាគុណម្ចាស់ញាតិញោមត្រឹមខែ6ហ្នឹងគឺណាប្រហែលថ្ងៃនៅតែលើអាកាសនោះបានចុះដីចុះមកមិញនឹងដែរទេទៅតែចុះមកហើយក៏ជិះមកពីក្រោយឡានក្បួនអស់លោកហ្នឹងឃើញសារ៉ែនគេនៅពីក្រោយស្មាននៅក្នុងក្រោយគេតាមមករហូតមកអញ្ចឹងទៅនឹងហើយព្រោះនឹកឃើញថាឲ្យគណៈកម្មការសយាមថាម៉ោង2ហើយទៅគ្នា6 7នាក់ហើយស្មានមកមុន2នាក់មុនដោយសារតែគេបែងយន្តហោះទី2បាទ2នាក់នោះគេឲ្យមកពេលព្រឹកម៉ោងយប់មិញចេញម៉ោង12យប់ហោះមកដល់ខ្មែរម៉ោង8ម៉ោង9ហ្នឹងហើយ12យប់ម៉ោង9មកដល់វិញហើយសុខក្រត់វិញគុំពុះចំបីនៃព្រះត្រៃរតន៍ដោយស្ដីគោរពស្ដីជ្រះថ្លាកតក្រែងក្រៃលែងសពសពកានមស្ការពុះព្រះករណាគុណម្ចាស់ព្រះជាគណៈព្រះគ្រូធនានក្រមព្រះធេរាធេរាបិជាវតិកាគ្រប់គ្រប់ព្រះអង្គនិងមានប្រវត្តិមានក្នុងវេលាឱកាសក្នុងថ្ងៃនេះប្រកបដោយស្រីសួស្ដីក្នុងថ្ងៃ8រោចនួយខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568បាន8ថ្ងៃហើយធ្វើសេចក្តីរាប់អានពុះលោកអ្នកមានអាយុដានពងពុះអាយដំលោកទៀងជាពិសេសលោកទៀងអុកញ៉ាបានដោយផ្ដើមនឹងហើយនៅទីនាំព្រះរសាព្រមទាំងបរិខាផ្សេងផ្សេងលោកទៀងអភិបាលរងខេត្តព្រមទាំងក្រុមញាតិទាំងឡាយទីអង្គភាពពាក់ព័ន្ធអាដាមគង់ពលីជាមកវិខាងខេត្តសៀមរាបក៏មកចូលរួមក្នុងលាកាសអស់លោកជាសច្ចាលហេតុញាតិមិត្តវធរទាំងអស់បានចូលរួមក្នុងចេតនាជាកុសលដង្ហែនៅទានញំនាំព្រះវស្សាគិរដូវចូលព្រះវស្សាហើយក្នុងនៅសល់មួយខែជាងទៀតទៅបានទៅដល់រដូវដែលប្រសងព្រះអង្គអតិថានកាន់យកនៅវស្សាដែលជាពុទ្ធបញ្ញត្តិផងពុទ្ធានុញ្ញាតផងជាប្រយោជន៍ជាសេចក្តីសុខសេចក្តីសម្រាប់ដល់សង្ឃផងដល់បរិស័ទផងនេះទៀនដំណាំព្រះវស្សាមិនមែនកើតឡើងពីសម័យពុទ្ធកាលមកទេគឺតែកើតក្រោយមកហើយកាលពីដើម
ព្រះសង្ឃកាលដែលព្រះដែលមានពុទ្ធិព្រះអង្គគង់ធរមាននៅមិនមែនសឹកតែបានចាំវស្សាក្នុងវត្តទាំងអស់ទេខ្លះទៅនៅចាំវស្សានឹងព្រៃខ្មោចទៅអង្គខ្លះលោកចាំវស្សានៅទាំងគៀបឈើគល់ឈើលើរទេះអ្នកជំនួយហ្នឹងក៏ទៅមានប្រសង់ទៅចាំវស្សាដែរតាមលអាងថ្មច្រកភ្នំគុំចន្ទបាត់ផ្ទះស្ងាត់អង្គខ្លះទៅចាំវស្សាទីវាលទៀតក៏មាននោះសម័យដែលព្រះអង្គព្រះបរមគ្រូលោកនៅមានបទរមៀនក្រោយមកចាសម័យពុទ្ធកាលព្រះអង្គព្រះនិព្វានទៅហើយវស្សានេះត្រូវបានប្រសង់ដោយច្រើនលើកអតិថាននៅក្នុងអវស្សវត្តអារាមទីសង្ឃាវហៃណាដែលគេសន្មតថាជាទីសម្រាប់ប្រសង់ស្នាក់នៅគង់នៅនោះហើយដើមហេតុនេះអ្នកហៅទៀនហៅអីមកដើមហេតុមកពីមានលោកម្នាក់នោះគាត់អ្នករោរបស់ព្រៃដល់គាត់ចូលទៅក្នុងព្រៃទៅស្រាប់តែឃើញខ្លាឃ្មុំនឹងវាលោតចេញពីទង្គៀបឈើនឹងទៅម្ដងក៏ឃើញទៅពីរដងក៏ឃើញទៅបីដងក៏ឃើញតែឆ្ងល់ណាស់ខ្លាឃ្មុំវាទៅធ្វើអីកន្លែងហ្នឹងដើរទៅមើលទៅឃើញសឹកទៅលិមួកខ្លាឃ្មុំហ្នឹងនេះខ្លាឃ្មុំនឹងទៅបន្ទោបបងក្នុងទង្គៀបឈើនឹងបានត្រឡប់មកសួរចាស់ទុំណាខ្ញុំប្រទេសឃើញលិមួកខ្លាឃ្មុំណាច្រើនណាគេយកធ្វើអីត្រូវជាថ្នាំសង្កូវអីទេចាស់ក្នុងស្រុកនោះគាត់ថានេះខ្លាឃ្មុំលិមួកវាគេមិនមែនយកទៅធ្វើថ្នាំអីទេគេយកទៅធ្វើទៀនខ្លាឃ្មុំវាស៊ីឃ្មុំទៅមានកមួននៅនឹងហ្នឹងយកទៅធ្វើទៀនគាត់ក៏ប្រមូលយកមកលុញធ្វើទៀនដើមអញ្ចឹងបានច្រើនតែទេអញ្ចឹងផ្ទះខ្ញុំមានទៀនច្រើនណាស់ធ្វើពីអាចខ្លាឃ្មុំនឹងតែប្រមូលមករាល់ថ្ងៃនឹងយកមកធ្វើទៀនអញ្ចឹងកលេសឃើញប្រសង់នៅលោកកុងចាំប្រសាទៅតែជាង20ឆ្នាំនឹងទេដែលតាមវត្តអារាមយើងមានប្រើភ្លើងអីគ្រប់គ្រាន់តាមវត្តណាក៏មានម៉ាស៊ីនភ្លើងមានអំពូលភ្លើងខ្សែភ្លើងអីរត់ទៅដល់ពេលមុនមកមិនតាន់ទេនឹងងឹតត្រូវការប្រើទៀនប្រើចង្កៀងសួរថាចាំបើទៀនខ្ញុំធ្វើពីរបស់មិនសូវល្អអញ្ចឹងយកទៅប្រគេនលោកបានដែរលោកណាប្រាជ្ញទាំងឡាយលោកថាបានក៏នាំគ្នាតងហើយយកទៀនដែលធ្វើពីអាចខ្មុំដាក់អាចខ្លាខ្មុំហ្នឹងទៅប្រគេនលោកវត្តរដូវដែលលោកចាំប្រសាក៏បកើតជាទំនៀមហ្នឹងមកឲ្យតែរដូវកាលដែលប្រសង់គង់ចាំប្រសាគឺនាំគ្នាហែដើមហេតុពីគាត់នឹងឯងដែលនាំគ្នាយកអាចខ្លាខ្មុំមកធ្វើជាទៀនធ្វើបានច្រើនទៅហើយក៏លើកដង្ហែហោមយកទៅក៏កើតសេចក្តីសប្បាយរីករាយទៅក៏កើតជាទំនៀមនឹងមកមិនតែសម័យយើងសប្តាហ៍ថ្ងៃមិនបាច់ដល់អញ្ចឹងទេមាន
ទៀនល្អល្អធ្វើពីកមូនខ្មុំពីអីក្នុងទិសដៅទីនេះគឺថាដើម្បីសម្រាប់ដល់ភិក្ខុសាមណេរលោកអ្នកប្រណិប័តក្នុងអាវាសនោះបានប្រើប្រាស់នៅពន្លឺដែលកើតឡើងពីការបូជាប្រទីបសម្រាប់យើងនឹងក្នុងការសិក្សារៀនសូត្រនៅគម្ពីរដីកាផ្សេងផ្សេងព្រោះពីបុរាណកាលមកភិក្ខុសាមណេរចាំនៅគម្ពីរដីកាដែលមាត់ទៅទេបានន័យថាបើប្រឧបជាលោកចាំនៅព្រះត្រៃបិដកទាំង3គម្ពីរនឹងហើយលោកស្វាតជាយទៅសាមណេរឬក៏អន្តេវាសិតដែលជាសិស្សនោះបានស្វាតជាយតពីព្រះឧបជាចាំដោយមាត់គឺថាមិនមែននឹកឃើញថាមានសភៅអានទៅរកអានអីគឺអត់ទាន់មានទេគឺថាភិក្ខុសង្ឃសម័យនោះចាំដោយមាត់នៅគម្ពីរនៅក្បួនច្បាប់របស់ពុទ្ធសាសនាប៉ុន្តែសម័យក្រោយៗមកមិនមែនលោកខ្ជិលទេប៉ុន្តែជាអន្តរកាលនៃមនុស្សបន្ទាបបានន័យថាអ្នកដែលលោកមានបញ្ញាខ្ពស់ខ្ពស់សន្សំបារមីមកច្រើនច្រើនអង្គខ្លះលោកសម្រាប់ជាព្រះរហន្តបរិដពានអស់ទៅអង្គខ្លះក៏លោកបានជាអនាគាមីបានជាសកតាមីបានជាសោតាបានតកាត់ព្រមលោកខ្លះទេវលោកខ្លះអស់បាត់ទៅនៅសល់តែអ្នកមានបញ្ញាបារមីទៀតដែលកើតមកជាមនុស្សហើយបន្តការបួសក្នុងពុទ្ធសាសនាដល់តែអញ្ចឹងទៅមិនបានទៅចេះចាំគម្ពីរដីកាទាំង110ក្បាលអីហ្នឹងទេ84,000 បឋមខណ្ឌហ្នឹងមិនបានចាំដោយបាត់ទៅទេទេគឺថាពឹងផ្អែកទៅលើព្រះត្រៃបិដកសភៅក្បួនខ្នាតសត្រាអីជាដើមអញ្ចឹងមកត្រូវការទន្ទិញពីសត្រាមកវិញទន្ទិញពីកូពីដីកាមកវិញដោយសារតែការត្រូវការទន្ទិញអញ្ចឹងហើយបានជាត្រូវការការអានហើយការអាននោះដែលហើយទៅពេលថ្ងៃប្រសង់លោកមិនសូវវាមានពេលទេព្រោះថាសម័យមុនវត្តត្រូវការកម្លាំងជួយសម្អាតស្មៅជ្រះស្មៅប្រក់កត់ប្រក់សាលាអីអញ្ចឹងទៅសង់មិនមែនចិត្តថាទំនេរអីទេដល់តែពេលយប់ត្រូវការមានការទន្ទិញស្វាតឈីជាពិសេសរដូវចូលវស្សាគឺតែម៉ោង5លោកយកវត្តល្ងាចហើយចុះពីនឹងគឺត្រូវតែសិក្សារៀនសូត្រគម្ពីរដីកាសេសេម៉ោង4ពេលដែលសញ្ញាដាស់ទឿនគឺស្គរនឹងដាស់ហើយលោកនាំគ្នាក្រោកឡើងនៅយកវត្តព្រឹកនៅលើរោងអបោសុតមានព្រះវិហារអីជាដើមចុះមកវិញគំទិញនៅគម្ពីរដីកានឹងបន្តទៀតអញ្ចឹងត្រូវការភ្លើងនឹងជាចាំបាច់ប៉ុន្តែមកដល់សម័យបច្ចុប្បន្ននេះមានតាមបណ្ដាលវត្តមានភ្លើងអគ្គិសនីអីគ្រប់គ្រាន់ហើយប៉ុន្តែទំនៀមរបស់ពលរដ្ឋយើងនៅតែបូជាទៀននេះទៀននឹងទីនេះថាអត់ប្រយោជន៍ឬបើសិនជាប្រសង់លែងត្រូវការហើយបើនិយាយឲ្យចំថាមិនមែនអត់ប្រយោជន៍ដោយពាក្យគេថាអញ្ចឹងទេព្រោះទៀនក្នុងទីនេះបាននាំមកតម្កល់ណាល្អហើយសម្រាប់
បូជាឧទ្ទិសចំពោះគុណនៃព្រះរតនត្រ័យវិញម្ដងអុជបំភ្លឺហើយក៏គោរពបូជានៅគុណព្រះរតនត្រ័យអញ្ចឹងបានជាសម្ដេចព្រះមហាសង្ឃរាជសម្ដែងជួនណានព្រះអង្គតែងនៅថោបតថាអ៊ីមេហេទីបាធុបាទិសក្ការេហេនេះខ្ញុំទាំងឡាយសូមបូជាចំពោះគុណនៃព្រះត្រៃរតដោយទៀននិងធូបព្រមទាំងគ្រឿងសក្ការៈផ្សេងៗទៀតដែរព្រោះពុទ្ធសាសនាប្រែថាការគោរពប្រណប័តដោយយកចិត្តទុកដាក់ហើយមិនបានប្រកាន់នៅការបូជាទេពុទ្ធសាសនាលោកមិនធ្លាប់មានហាមថាគប្បីបូជានេះហើយមិនគប្បីបូជានោះអីគឺមិនមានអញ្ចឹងទេគឺស្រេចលើសត្វលោកទាំងឡាយមាននៅសទ្ធាចង់បូជាដោយប្រយោជន៍ណាគប្បីបូជាដោយប្រយោជន៍នោះចុះអញ្ចឹងបានជាអ្នកជ្រះថ្លាខ្លាំងក្នុងពុទ្ធសាសនាពីដើមមានដល់បូជាជីវិតទៅទៀតស្ដាប់ធម៌ជ្រះថ្លាពេកមិនមានអីបូជាធ្វើទានអស់ទៅខ្លួនឯងជាស្ដេចចក្រពត្រាធិរាជអាសម្បត្តិជាស្ដេចចក្របូជាចំពោះគុណព្រះធម៌គុណព្រះសង្ឃបាត់ទៅដល់ទៅពេលព្រះដំណឹងភិព្រះអង្គម្ដែងធម៌អត់មានអីបូជាកលេសជុំវិញខ្លួនក៏អត់មានអីបូជាព្រោះបូជាព្រះសង្ឃគុណអស់ទៅហើយអត្តឋានកចកខ្លួនឯងឲ្យវែងដើម្បីកាត់សេរសាខ្លួនឯងបូជាចំពោះព្រះពុទ្ធអង្គហើយក៏មានអ្នកខ្លះបាយក្តាំងកំពុងញុកដល់មាត់ទៅហើយដល់ពីមាត់ដើម្បីបូជាចំពោះគុណព្រះពុទ្ធបទប្រសង្ឃទៅមានអញ្ចឹងដែរគឺអាស្រ័យលើការបូជាប៉ុន្តែការបូជានោះដោយពុទ្ធភាសិនព្រះអង្គថាបុគ្គលបូជានៅរបស់ដែលជាទីកប់ចិត្តរមែងបាននៅវត្ថុជាទីកប់ចិត្តមកវិញដំណាច់បុណ្យវិខោលោកទាំងឡាយបូជានៅរបស់ដែលល្អប្រសើររមែងបានរបស់ដល់របស់ប្រសើរមកវិញប៉ុន្តែបើសិនតែយើងបូជារបស់ដែលសៅមកបុណ្យនោះក៏វាសិស័កមកជាសៅមកអញ្ចឹងដែរយើងក៏លើកមើលទៅអ្នកខ្លះអង្គុយរោងជាមួយគ្នាអញ្ចឹងស្អាតតែគេយកកៅអៅថ្មីមកជូនអ្នកនឹងអញ្ចឹងតែបានដោយការជូនជាអំណោយអីទៅបានវត្ថុថ្លៃល្អមកពីអ្នកនឹងក៏ធ្លាប់បូជាឬក៏ចែកទាននៅរបស់ដែលល្អពេញចិត្តប៉ុន្តែអ្នកខ្លះគេជូនដែរតែគេជូនខោអាវសជុះឬក៏ថាជូននៅរបស់ដែលគេធ្លាប់ប្រើហើយអីអញ្ចឹងទៅអាស្រ័យថាកាលពីខាងដើមធ្លាប់ធ្វើទៀនបែបនឹងដែរធ្លាប់ធ្វើទៀនបែបនឹងដែរធ្វើទៀននៅរបស់ដែលសៅម៉ងអញ្ចឹងដែរអញ្ចឹងបានតែយើងក៏បីចង់បានបែបម៉េចក៏បីរើសជំរើសក្នុងការថ្វាយទៀនរបស់ខ្លួនឯងដោយប្រការៈយ៉ាងហ្នឹងលោកទាំងឡាយកាលដែលឲ្យផលជាសក្កិតរបស់កម្មនឹងគឺសក្កិតណាកម្មមានឱកាសក្នុងការឲ្យផលជានិច្ចភាពរុងរឿងតដុំតដែតទាំងឡាយទាំងពួងនឹងគឺថាបានឡើងពីកម្មល្អដែលធ្លាប់កសាងប៉ុន្តែរឿងអាក្រក់សៅមងទាំងឡាយទាំងពួងក៏បានមកអំពីវេរៈធម៌ដែលជាកម្មអាក្រក់ធ្លាប់សាងដូចគ្នា
យើងគិតមើលអំបាលព្រះដើមមានពភៈព្រះអង្គជាសាស្តាហើយនឹងណាជាបុគ្គលកន្លងលើវិស័យមនុស្សទេវតាមានព្រំហើយនៅតែព្រះអង្គមានវិរិយធម៌ដែរដូចជាសម័យដែលនាងចិញ្ចាមាលវិការខ្លែងថាខ្លួនជាអ្នកមានគរនឹងព្រះពុទ្ធអង្គអញ្ចឹងណានេះមិនមែនថាសុកសុកស្រាប់តែមានមនុស្សទៅចង់ធ្វើអញ្ចឹងទេបន្តតែធ្លាប់មានវិរិយធម៌នឹងគ្នាបັດតជាតិនឹងមិនបានសាងមែនក៏ដោយរឿងនឹងមិនបានសាងមែនក៏ដោយប៉ុន្តែក៏សិក្សាឧបធម្មឲ្យមនុស្សនឹកឃើញបង្កើតព្រឹត្តិការណ៍នឹងឲ្យកើតឡើងឬក៏ទាញឲ្យទៅពាក់ព័ន្ធនឹងព្រះតានិមភៈដែរដូចជាកាលនាងសុន្ទរីអីជាដើមទៅវត្តសុកសុកស្រាប់តែបាត់នាងសុន្ទរីកោះខ្មោចឃើញដឹងតឹងថានាងសុន្ទរីស្លាប់ដល់តែកោះខ្មោចឃើញឃើញនៅក្រោយគាត់ព្រះទៅទៀតបងសន្និដ្ឋានថាព្រះរំលោភហើយសម្លាប់អីចឹងតែនោះសុទ្ធតែជាវិរិយធម៌ដែលព្រះអង្គធ្លាប់បំពេញតែធ្លាប់មានជាមួយគ្នាមកអ្នកនៅគេសាងឯណាឯណោះទៅទេហើយក៏កើតអូព្រះដែលមានពភៈចូលអញ្ចឹងតែនេះអម្បាលព្រះពុទ្ធអង្គហើយណាលោកទាំងឡាយនៅតែមានគេចោទគេប្រកាន់គេបន្តធ្វើរឿងក្តៅក្រហាយដល់ព្រះពុទ្ធអង្គប៉ុន្តែនោះគ្រាន់តែជាវិរិយធម៌មករំខានដល់ព្រះធម្មមភៈទេប៉ុន្តែឲ្យញ៉ាំងអន្តរាយដល់ព្រះធម្មមភៈមិនមានទេតែក៏លេចមើលបរិស័ទទៅវិញបរិស័ទក្នុងសម័យនោះបែកជា3ក្រោយពីឃើញនាងចិញ្ចាលមកចោលព្រះដែលមានពភៈថាព្រះអង្គធ្វើឲ្យនាងមានកលឲ្យមិនទទួលខុសត្រូវអីអញ្ចឹងទៅបរិស័ទកំពុងតែនៅស្ដាប់ធម៌អញ្ចឹងនាងមកចូលកណ្ដាលចំណោមឲ្យស្រែកឡោងឡោងចង្អុលថាណែសាមណៈអង្គតែមានថ្មិញចិត្តល្អសំលេងពីរោះប្រកាសសម្ដែងធម៌ណែខ្ញុំចិត្តគ្រប់ខែទៅហើយមិនដេចមិនរកអ្វីមកទំនប់បំរុងឬក៏ត្រៀមសម្រាប់ប្រសូតនៅបុត្រអីយើងអញ្ចឹងតែបរិស័ទពេលហ្នឹងបែកជា3ពួកភ្លាមមកពួកអញថាមែនមែនឃើញទេឃើញនាងនឹងចេញចូលវត្តញឹកឥឡូវមានកោហើយសាមណៈគោដំហ្នឹងអញ្ចឹងមែនក៏បែកចេញមកពួកតែមកពួកទៀតជាមនុស្សកដាលបានន័យថាចាំមើលសិនរឿងនឹងវាយ៉ាងម៉េចបើតាមសម្ដីនាងហ្នឹងក៏ដូចសំតំណងអញ្ចឹងដែរប៉ុន្តែបើតាមទៅចរិតលក្ខណៈរបស់ព្រះដែលមានពភៈមិនអញ្ចឹងទេបានន័យថាមិនតន់ទៅឆ្វេងក៏មិនតន់មកស្ដាំគេថានៅមើលសិននៅវិភាគសិនដល់បរិស័ទមកផ្នែកទៀតជាណែអរិយបុគ្គលដែលអ្នកមមទមមែនតែនដោយបញ្ញាបារមីទេក៏ឃើញថាមិនសំបីតែជឿមិនសំបីតែស្ដាប់ពាក្យចោតប្រកាន់របស់ណែអ្នកដែលគេចោតប្រកាន់នោះព្រោះថាដឹងច្បាស់ថាពុទ្ធអង្គជាបុគ្គលដែលចិញ្ចាដោយកិលេស
ច្រាស់ចោលនៅរាគៈទោសៈមោហៈហើយមិនសូវមកដោយវត្ថុបំណងទេព្រោះបើតាមវិភពធៀបទៅចានាងចិញ្ចាលឯណាតែស្អាតស្មើនឹងអតីតមហេសីរបស់ព្រះពោធិសត្វកាលដែលមិនទាន់ចេញសាងភ្នោះនោះព្រោះមានឈ្មោះថាណែពំពីយៈសោទរិភពទាកបលានេះបានន័យថាអ្នកដែលមានសម្បល់ដូចមាសហើយអញ្ចឹងកន្លងលើមនុស្សស្រីទាំងឡាយក្នុងទ្វីប4មានថាមនុស្សសលោកទេវលោកមានលោកនេះមិនមាននរណាស្អាតស្មើនឹងអតីតភរិយារបស់ព្រះពុទ្ធសាសនាដែលមិនទាន់បួសទេព្រោះនាងជាស្ត្រីមានបុណ្យខ្ពស់មានអភិនហាសន្សំបារមីតំណាលគ្នាជាមួយនឹងព្រះដែលមានពភៈដែរជាកន្សៃសារពេជ្រអញ្ចឹងពុទ្ធអង្គលោកមានមហាបុរសស្អាតលើសមនុស្សទេវតាយ៉ាងណាភរិយារបស់មហាបុរសនោះក៏សម្បុរស្អាតគូយ៉ាងម៉េចគេហៅថាគូបារមីនោះគឺថាសំគ្នាអត់ទាស់នោះណាយើងគិតមើលថាបរិស័ទលោកគិតថាមាននរណាទៅស្អាតជាងភរិយាព្រះអង្គទេដែលព្រះអង្គចេញមកបួសហីរឿងអីទៅជាប់ចម្ពាក់នឹងនាងចិញ្ចាលមាលវិកានោះនេះអ្នកដែលគេជាក់លាក់ក្នុងពុនរតនត្រ័យបានអ្នកខ្លះក៏សັບសៀវគ្នាថាអញ្ចឹងមែនព្រះប្រហែលអញ្ចឹងមែនហើយខ្លះក៏មិនជឿខ្លះក៏ចាំមើលសិនព្រះអង្គក៏ប្រកាសតាមមនីលប្អូនស្រីរឿងនេះមានតែនាងនឹងថាគត់ទេដែលជាអ្នកដឹងបរិស័ទលោកថាអើវិញចឹងហ្នឹងរឿងពីរនាក់ឯណាតែដឹងក្រើនគ្នានោះមកតែដឹងពីរនាក់ហ្នឹងហើយរឿងមានកមានអីវាតែដឹងច្រើនគ្នាយ៉ាងម៉េចមកតែជារឿងដឹងដោយពីរនាក់ហ្នឹងឯងហើយក៏ព្រះអង្គពោលថារឿងនេះមានតែនាងទេនឹងថាគត់ទេដែលជាអ្នកដឹងគ្រាន់តែប៉ុណ្្នឹងដុំឈើដែលនាងចំនឹងពោះហើយយកឈើមកដំខ្នងដៃខ្នងជើងឲ្យហើមធ្វើដូចជាស្ត្រីរៀបនឹងសម្រាប់កូនហ្នឹងក៏ជ្រុះដាច់ពីពោះមកធ្លាក់ចំជើងខ្លួនឯងនឹងបែកឈាមគ្រាន់តែប៉ុណ្ណឹងបរិស័ទដែលជាអ្នកមិនជឿព្រះហ៎អ្នកដែលគេជឿព្រះអត់អីទេអ្នកដែលចាំមើលសិនក៏អត់អីដែរប៉ុន្តែអ្នកដែលថាសាមណគោដំប្រហែលអញ្ចឹងមែននោះអ្នកខឹងមុនគេក៏ងើបឈរឡើងគប់ដោយដុំថ្មខ្លះដោយដុំដីខ្លះជេរបន្តិចប្រមាទទៅនាងនោះក៏ជៀសចេញទៅផុតអំពីខ្សែភ្នែកព្រះរាមាវិភាកបាត់ទៅពធរនីក៏ស្រោបបាត់ទៅនេះដោយអំណាចនៃវិរិយធរអញ្ចឹងត្រឡប់មកវិញថាបុណ្យគឺបានហើយពើល្អគឺមានហើយប៉ុន្តែរឿងជាអកុសលមិនអស់ទេក្នុងដំណើរនៃវដ្តប្រសង្សានេះឲ្យតែមានជីវិតគឺថាត្រូវតែជួបរឿងអញ្ចឹងក្រន្តតារឿងនោះចូលមកឲ្យយើងសប្បាយរីករាយខ្លះចូលមកឲ្យយើងសោកសៅខ្លះប៉ុន្តែធំបំផុតគឺយើងខ្លួនយើងចេះគ្រប់គ្រងអារម្មណ៍ខ្លួនឯងទៅអត់តែប៉ុណ្ណឹងទៅបើថាជួបរឿងល្អឆាប់សប្បាយទេជួបរឿងអាក្រក់ក៏ឆាប់កើតទុកដែរ
ប៉ុន្តែបើថាជួបរឿងល្អហើយក៏ធម្មតាចេះល្មមក្នុងរបស់ជាដែលបានមកនឹងទៅពេលដែលបាត់បង់ទៅវិញក៏មិនជាសូវកើតទុក្ខក្តៅក្ហាយអីដែរព្រោះថារឿងលើលោកហ្នឹងអត់មានរបស់ណាដែលថានឹងមកថាប្រកបថាអញ្ចឹងអត់មានថាអញ្ចឹងទេយើងគិតថាផ្ការីកស្រស់មុខយើងហ្នឹងស្រស់មែនហើយប៉ុន្តែពេលនឹងស្រស់អញ្ចឹងតែខំថែយ៉ាងណាផ្កាហ្នឹងក៏គង់តែរស់រយទៅវិញយ៉ាងនឹងដែរប៉ុន្តែរឿងល្អលើលោកហ្នឹងក៏ដែរប្រគំតែមានរឿងដែលអាក្រក់ចូលមកផ្កាចន្ទូណាក៏អូបពេលដែលត្រូវទឹកយូរយូរទៅស្អុយឈៀងអីទៅទៀតយ៉ាងណារឿងដែលកើតមកក៏អូបល្បីខ្ទោខ្ទៀនហ្នឹងពេលដែលតាអាក្រក់វិញក៏តែក៏អាក្រក់ទៅណាស់ដែរប៉ុន្តែយើងជាមនុស្សណាមិនគប្បីទៅប្តីផ្ដួលតាមក្អូបនឹងស្អុយអាក្រក់នឹងមិនអាក្រក់នឹងទេព្រោះថារឿងនោះល្អកម្រិតណាក៏ជារឿងរបស់គេហើយរឿងនោះអាក្រក់កម្រិតណាក៏ជារឿងរបស់អ្នកដតីសត្វសាទសំខាន់តែយើងល្អឬក៏អាក្រក់ទៅប៉ុណ្្នឹងឯងឥឡូវបើយើងជាប់ជំពាក់ដោយបំណុលខ្លួនយើងជំពាក់គេដែរណាប៉ុន្តែដល់ទៅពេលឃើញម្នាក់ទៀតជំពាក់គេហើយបែរជាម្ចាស់បំណុលគេមកជេរបចោលវាភ្លេចតែខ្លួនឯងជំពាក់គេនោះមិនដល់ឃើញទេវាចរិតវិញអញ្ចឹងណាជំពាក់គេមិនសងអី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 ហោហែអញ្ចឹងទៅតេះដៀលគេអញ្ចឹងទៅនិយាយពីគេផុតដល់ពីមាត់ទូរស័ព្ទតែមកនឹងកាលសងដូចដែរវាភ្លេចតែខ្លួនឯងណាជំពាក់គេដែរអញ្ចឹងរឿងអ្នកដតីជំពាក់គេហើយសងក្តីជំពាក់គេហើយមិនសងក្តីជារឿងរបស់គេសត្វសាទតែសំខាន់យើងជំពាក់គេដែរឬអត់ទៅប៉ុណ្្នឹងធៀបមកវិញគឺថាគេក្រអូបល្បីល្បាញខ្ទោខ្ទាយល្អប្រសើរយ៉ាងណាជារឿងរបស់គេហើយគេលំបាកអាក្រក់វេទនាអីយ៉ាងណាជារឿងរបស់គេសត្វសាទកុំអូសឲ្យចូលមកយើងព្រោះតែយើងល្អនឹងមិនល្អវានៅលើយើងព្រោះថារឿងរបស់អ្នកដតីនោះញ៉ាំងយើងឲ្យរីករាយមិនកើតទេរឿងរបស់អ្នកដតីនោះញ៉ាំងយើងឲ្យសោកសៅក៏មិនកើតដែរមានតែរឿងខ្លួនយើងទេដែលញ៉ាំងយើងឲ្យរីករាយនិងសោកសៅបានសម្បត្តិរបស់អ្នកដតីញ៉ាំងយើងឲ្យខ្សាន់មិនបានទេបើដរាបណាយើងមិនមានសម្បត្តិខ្លួនឯងនេះអញ្ចឹងឥឡូវបើតើយើងជាមនុស្សជាប់ជំពាក់ដោយភពកណៈជាប់ជំពាក់ដោយរឿងថាល្អអញ្ចេះមិនល្អអញ្ចោះវាអត់បានអីសក្សាតមកទេវាមិនបានអីមកវិញទេតែរឿងដែលបានគឺថាបានតែរឿងអត់ប្រយោជន៍ចូលមកក្នុងជីវិតទៅប៉ុណ្្នឹងឯងណ៎អញ្ចឹងមួយថ្ងៃដូចគ្នាបើសិនជាមួយថ្ងៃហ្នឹងគេប្រកបរបរទទួលទានគេបានប្រាក់កម្រៃតែមួយថ្ងៃហ្នឹងយើងឡើយតែខ្វល់អំពលតាមដានរបៀបរបស់អ្នកដតីក៏បានតែដឹងហើយយកជាប្រយោជន៍ក៏មិនបានកើតជាការអីក៏មិនកើតដែរវាហាក់បីដូចជាមនុស្សឆ្លោះនឹងភ្លៀងអញ្ចឹងណាភ្លៀងតែមេតែយើងទៅខឹងភ្លៀងថាមិនបានភ្លៀងធ្លាក់ថ្ងៃហ្នឹង
ភ្លៀងមានតែចេះឈឺក្បាលវិលមុខអីអ្នកដែលបង្កើតទុកហ្នឹងគឺតែយើងនេះទៅវិញទេតែបើយើងរត់ទៅជ្រកហើយនៅឈរហាលភ្លៀងហើយប្រកែកភ្លៀងអាហ្នឹងបបាអ្នករងាគឺយើងញ៉ាំមិនសុំឲ្យយើងបើឃើញរឿងអីកើតឡើងកុំជ្រួលតាមរឿងដោយថេជវ៉ាចោះទឹកភ្លៀងដបងអញ្ចឹងចំណាញ់តែចូលសបោឲ្យដៃគេទេធ្លាក់ភ្លៀងថ្មីថ្មីអញ្ចឹងទៅខំឡើងតាមទឹកថ្មីហ្នឹងអានៅធ្លុកហ្នឹងមួយឆ្នាំទៅពេលដែលរីងមិនកើតទឹកគ្រាន់តែបានភ្លៀងថ្មីធ្លាក់មកហូរតាមទឹកបន្តិចឡើងទៅជាប់ដៃជាប់មងគេតែមកយ៉ាងណាមិញបើយើងនៅឲ្យតែស្ងៀមទៅរឿងវាស្អីវាស្អីតែរឿងហ្នឹងតែបើយើងទៅប្រជ្រូលតាមរឿងនៅបកើតមកវាចំណេញទៅថាធ្លាក់ទឹកឬក៏តែជាប់មងរបស់គេប៉ុណ្ណឹងតែដូចជាឧបករណ៍ដែលគេប្រើយើងទាំងដឹងខ្លួននៅបំរើក្នុងបុណ្យកុសលមិនអីទេបើបំរើចំពោះអំពើបាបទៀតវាញ៉ាំងឲ្យខ្លួនឯងវិនាសអន្តរាយទៅតែប៉ុណ្ណឹងធ្លាប់គេគោរពរាប់អានអញ្ចឹងទៅបើតែអកុសលកើតឡើងមកយើងរត់តាមអកុសលហ្នឹងទៅធ្វើឲ្យខ្លួនប្រឡាក់ខ្លួនប្រឡាក់ឡើងប្រឡាក់ឡើងទៅក៏ជាប់ក្នុងតៈរបស់អកុសលហ្នឹងទៅធ្វើខ្លួនជាឈ្នន់ឲ្យគេជន់មិនដឹងខ្លួនអញ្ចឹងតែប៉ុន្តែមនុស្សលើលោកសពថ្ងៃដែលហើយទៅនរណាដែលឥតខ្ចោះនោះមនុស្សដែលឥតខ្ចោះនោះវាលែងនៅព្រះអរហន្តសម្មាសម្ពុទ្ធទេប៉ុន្តែព្រះអង្គឥតខ្ចោះម្លងហើយនៅមានរឿងទាស់អីយ៉ូដល់ពីពុទ្ធអង្គទៅនរណាដែលឥតខ្ចោះនោះនៅតែមានជាប់ដោយរឿងសៅម៉ងព្រោះថារឿងសៅម៉ងនេះជាទោសរបស់វត្តដាក់បានន័យថាបើដរាបណានៅតែមានការកើតរឿងដែលមិនសមបំណងនៅមានគ្រប់គ្នាអញ្ចឹងឯងកំថាឡាត់ដល់អ្នកដតីតែខ្លួនយើងនឹងធ្វើឲ្យរឿងរបស់ខ្លួនឯងនឹងតាមបំណងយើងមិនទាំងគ្រប់ផងទេចង់ឲ្យសក់នៅខ្មៅមិនខ្មៅតែចេះតែប្រែទៅសទៅចង់ឲ្យខ្លួនឯងសតែកើតមកខ្មៅអីអញ្ចឹងដែរខំលៀបលេលៀបអីបន្ថែមយ៉ាងម៉េចទៅវាមិនបានសអត់ទៅកើតគ្រោះថ្នាក់ស្លាប់ខ្លួនទៅទៀតក៏មានដែរនេះមកពីអីថាក្រនតែខ្លួនយើងទៅបំពេញតម្រូវការឲ្យខ្លួនឯងនឹងមិនទាំងអស់ផងឲ្យតែឲ្យអ្នកដតីឯណាតែធ្វើឲ្យដូចតម្រូវការរបស់យើងនោះព្រោះថាជីវិតយើងគឺយើងតែជីវិតគេគឺគេជីវិតដែលមានក្តីសុខគឺជីវិតកុំយកជីវិតយើងទៅពាក់ព័ន្ធនឹងជីវិតគេដោយហោចទៅសូមប្តីប្រពន្ធសូមបីតែប្តីប្រពន្ធក៏នៅតែជាជីវិតពីរដែរមិនមែនជីវិតមួយទេអញ្ចឹងมันអាចទៅញ៉ាំងស្វាមីឲ្យមានចិត្តដូចយើងហើយញ៉ាំងយើងឲ្យមានចិត្តដូចស្វាមីគឺมันអាចទៅរួចទេបៃងាប់ក៏ទៅមិនកើតដែរបាលអូវសាយើងនិយាយសូស្ដាប់ថាបិតាក្មេករបស់ព្រះពុទ្ធអង្គបិតាបកើតជាព្រះរហន្តមេដាជាសោតាបណៈបុគ្គលឋានៈខ្ពស់សពថ្ងៃ
នៅទោះសិទ្ធពិភពបុត្រមេដាអកូនស្រីត្រូវជាភរិយារបស់អតីតមហាបុរសហ្នឹងគឺសពថ្ងៃបរិណិព្វានប៉ុន្តែឪពុកក្មេកហើយបងថ្លៃប្រុសសពថ្ងៃនៅមហាអវជ័យនរកទាំងពីរចុះទេវតាហ្នឹងមិនអ្នកណាមិនបងថ្លៃព្រះបងថ្លៃតែហ្មងនោះយើងយេស៊ូវស្ដាប់មកបងថ្លៃតែហ្មងព្រោះពំពីយៈសោធារាហ្នឹងគឺថាប្អូនបកកើតរបស់ទេវតាហ្នឹងឯងចុះទេវតាសត្វថ្ងៃនៅឯណានៅមហាអវជ័យនរកប្របាទសពពុតឈ្មោះសពពុតឈ្មោះព្រោះទៅទៀតឈ្មោះសពពុតតែនៅឯណានៅមហាអវជ័យនរកដែរទាំងឪទាំងកូនពធរនីស្រុកដូចគ្នាមួយបងថ្លៃមួយឪក្មេកពធរនីស្រុកដូចគ្នាយើងគិតមើលតែប៉ុណ្្នឹងទៅឃើញហ៎នឹងមកពីយកជីវិតខ្លួនឯងទៅតកតងនឹងជីវិតអ្នកដតីបងថ្លៃនោះឃើញព្រះកើតជាព្រះមានបរិស័ទច្រើនក៏ចង់ធ្វើខ្លួនទៅជាព្រះដែរតាំងខ្លួនធ្វើជាព្រះបំបែកសង្ឃបំបែកគណៈបំបែកពួកឲ្យចេញពីព្រះអញ្ចឹងទៅក៏បំបែកបានទៅក៏កើតរឿងក្តៅក្ហាយមិនដូចចិត្តមិនដូចបំណងចោតប្រកាន់ផងធ្វើឃាតផងអីផងអញ្ចឹងទៅចុងក្រោយទៅធរណីរៀបស្រោបទៅក៏ភ្ញាក់រលឹកទៅប៉ុន្តែហួសពេលបាត់ទៅហើយបើធរណីស្រោបដល់កបាត់ទៅហើយបានភ្ញាក់ថាអញខុសហើយចំពោះពុទ្ធអង្គបិតាក្មេកខឹងព្រះថានៅជាមួយកូនអញសក់សក់រហូតទៅបោះចោលតែធ្វើខ្លួនធ្វើព្រះឯណាឯណោះទុកកូនអញឲ្យមិនម៉ាយមិនប្រូវអីចឹងទៅឆ្នាំមិនក្តៅក្តៅកំរោពេលនេះប្រពន្ធនោះមិនបានទៅខឹងអីជាមួយនឹងព្រះស្វាមីទេតែចេញបូកតែទៅចោះឲ្យតែបានមកជួបមកអីសំដែងធម៌ប្រោះទៅវិញអីចឹងទៅប៉ុន្តែដល់ទៅឪក្មេកឃើញកូនស្រីបួសតាមនៅតែមិនជ្រះស្រឡះទេតែឃើញខឹងរៀបរៀងសັບគ្រប់បែបយ៉ាងដល់ទៅពេលព្រះពុទ្ធអង្គប្រកាសថានៅសាល7ថ្ងៃទៀតធរណីនឹងស្រោបប្របាទសពពុទ្ធដែលជាបិតាក្មេកដល់ទៅលឺថាកូនប្រសាថាអញ្ចឹងភ្ញាក់រលឹកថាទេកូនអញថាម្ដាយចេះខុសអីសាមណគោដំហ្នឹងទៅលឺថាមិនអញ្ចឹងណាភ័យដែរប៉ុន្តែថាអញ្ចឹងក៏ថាចុះបើអញជន់ដែរវធរណីស្រោបតែអញនៅលឺប្រសាទ7ជន់ចាំមើលវធរណីវាទៅស្រោបតាមណាក៏នាំគ្នាឲ្យគេធ្វើប្រាសាទ7ជាន់ឡើងទៅលើហើយចាក់សោទាំង7ជាន់ហ្នឹងទៀតហើយផ្ដាំមួយម៉ាត់តែបើសិនតែឃើញយើងចុះមកឲ្យបោះទៅលើវិញដល់ទៅពេលថ្ងៃទី7ហ្នឹងរៀបហ្នឹងពធរនីស្រោបហ្នឹងក៏សេះដែលជាយានជំនិះរបស់ខ្លួននោះកញ្ជ្រោលស្រែកដល់ស្រែកទៅសួរទៅទេមិនក៏សេះកណ្ដកនឹងក៏ស្រែកសម្បើម្លេះសេះនឹងអាមាតទូលថាបបិទ្ធព្រះអង្គសេះកើតកូនវាជាពោះទេវាមិនដែលសេះឈ្មោលណាកើតកូនអញ្ចឹងឃើញ
ោះទៅដល់តែចោះទៅហ្នឹងផ្ដាំគេហើយតែបើសិនតែឃើញយើងចោះទៅឲ្យបោះទៅលើប៉ុន្តែដល់ថ្ងៃហ្នឹងចោះទៅគេបោះទៅក្រោមបណ្ដាយបោះតតគ្នាធ្លាក់ដល់ដីស្រូបមុខប្រាសាទ7ជាន់ហ្នឹងបាក់តែងណាចនៃកម្មដែលបទុះចំពោះពុទ្ធតាមយ៉ាងណាមិញសរុបសេចក្តីមកថាអំពើនោះមិនរាប់ថាជាសាច់ញាតិមិនរាប់ថាជាបងប្អូនប្រពន្ធប្តីកូននិងម្ដាយកូននិងឪពុកអីទេអ្នកណាអ្នកសាងអីឬថាគាត់បីបានទទួលនោះប៉ុន្តែយើងដែលជាអ្នកមិនបានសាងកុំទៅក្តៅក្រហាយជាមួយគ្នានឹងរឿងដែលអ្នកដតីសាងនោះវាធ្វើឲ្យយើងជាប់ពូជនឹងទៅតាមគេដែរដូចថាម្នាក់នោះគាត់ដើរទៅកាត់ចំការមីនម្នាក់ទៀតគាត់ដើរទៅកាត់ចំការមាសហើយយើងដឹងថាម្នាក់នោះគាត់កំពុងតែមានដំណើរទៅកាត់ចំការមីនចុះហេតុអីយើងរត់ទៅតាមនេះវាជារឿងបញ្ហាត្រង់ហ្នឹងបើគេដើរទៅផ្ទុះទៅគេរឿងរបស់គេតែវាមានក្តៅក្រហាយអីដល់យើងតែតែក្តៅក្រហាយត្រង់ថាយើងរត់ទៅតាមគេហើយជន់ជាមួយគេវាផ្ទុះទាំងអស់គ្នាគេក៏ផ្ទុះយើងក៏ផ្ទុះអញ្ចឹងរឿងអាក្រក់នេះគាត់បីកុំយើងសាទរពេកបើកាលណាយើងសាទររឿងអាក្រក់ទៅយើងហ្នឹងវាចូលដៃអាក្រក់ដែរហ្នឹងទាំងមិនដឹងខ្លួនដល់បើរឿងណាល្អយើងសាទរទៅឬក៏ថាបើយើងមិនសាទរទេយើងខំប្រឹងធ្វើខ្លួនយើងឲ្យល្អដែរមកទើបវាប្រសើរឡើងដូចតែសប្តាហ៍ថ្ងៃមានសង្គមអីគេបង្ហោះបង្ហើរឿងមិនល្អទៅបើដឹងតែរឿងមិនល្អអូចោលឲ្យផុតទេយើងតែខំមើលដែរហ្នឹងណាចង់ស្ដាប់ចង់ឮដែរហ្នឹងទៅតែធ្វើរឿងអាក្រក់ហ្នឹងมันដឹងខ្លួនទៅហើយมันដឹងតែរឿងហ្នឹងមកពីណាផងទៅទៀតពិតតែมันពិតពិតកម្រិតណាมันពិតកម្រិតណាអត់ដឹងសោះណាម្ដងសួរតែដឹងទេអត់ស្បត់អត់ដឹងមែនប៉ុន្តែដល់តែស្ដាប់គេអាក្រក់យូរយូរទៅអាចិត្តអាក្រក់ពីមនុស្សយើងកើតនៅក្នុងខ្លួនវាមានតែនេះឯណាមិនចេះហាមឃាត់តែនេះរឿងហ្នឹងมันស្រួលហើយមិនគិតអញ្ចឹងអីគិតថាវាអញ្ចឹងមែនអញ្ចឹងមែនព្រោះតែអាក្រក់តាមគេអញ្ចឹងនេះអីរហូតដល់ប្រើពាក្យពេចអសរោះជាមួយគ្នានឹងគ្នាហើយយើងថាអូមនុស្សហ្នឹងអាក្រក់ណាស់តែជាមនុស្សអាក្រក់តែមិនបានជាគេថាមកពីវាអាក្រក់ពេកចឹងអ្នកជាហ្នឹងល្អឬក៏អាក្រក់នឹកឃើញតែប៉ុណ្្នឹងវាអត់បាននឹកឃើញថាម៉េចតែគួរម៉េចតែមិនគួរនោះណាយើងដឹងដែរថាអ្នកសាធុគអ្នកសោធរជាមនុស្សល្អប៉ុន្តែមាត់យើងមិនសោធរទេពេលហ្នឹងកំពុងជាហើយអានេះអានោះអីចឹងទៅមីនេះមីនោះអីចឹងទៅអាហើយនឹងមឹងហើយមិនបានជេរគេយើងប្រកាន់ថាគេអាក្រក់ប៉ុន្តែយើងកំពុងជេរគេយើងមិនបានដឹងថាខ្លួនយើងជាមនុស្សអាក្រក់ទេឥឡូវមានបើសិនជាជេរនឹងជារឿងល្អម្លោះគេបង្កើតសញ្ញាបត្តិបរិញ្ញាឋានៈជេរហើយឬក៏អនុបណ្ឌិតអីទៅអានឹងគេសាទរតែរឿងនឹងរឿងគេហាមនឹងរហូតដល់ចែងក្នុងច្បាប់នៃរដ្ឋធម្មនុញ្ញទៅទៀតតែបុគ្គលណាជាប៉ះពាល់ដល់សិទ្ធិបុគ្គលទៀតត្រូវជាប់ទោសដោយកម្រិតណាមួយចឹងតែក្នុងរដ្ឋធម្មនុញ្ញមានចែងទៅទៀតតែហាមប៉ុន្តែយើងអត់ហាមហើយយើងបន្ទោសថាបុគ្គលនោះវាខុសច្បាប់ប៉ុន្តែយើងជាបុគ្គលនោះយើងកំពុងតែខ
ខុសច្បាប់ដែរហ្នឹងវាជារឿងដែលថារវល់តែមើលអ្នកដតីអាក្រក់ពេករហូតភ្លេចមើលខ្លួនឯងអញ្ចឹងទៅណាអានឹងអញ្ចឹងទៅគេនៅសុខសាននៃណាឯនោះអញ្ចឹងទៅយើងនាំគ្នាបកកើតែរឿងនេះមកពីយើងមិនបានដាស់ខ្លួនឯងថាសត្វលោកគឺអញ្ចឹងឯងទាំងយើងទាំងគេបើកណ្ណាភ្លាត់គឺធ្លាក់ចូលតែទាំងអស់ហ្នឹងតែបើធ្វើខ្លួនមិនឲ្យភ្លាត់ទេគឺថាមិនអីទេមិនអីទេអញ្ចឹងលើលោកហ្នឹងខ្ញុំកណ្ណាខ្ញុំក្រន់ទៅប្រគេននឹងជូនថាអ្នកណាយ៉ាងម៉េចក៏យ៉ាងនោះទៅរឿងរបស់គេទេសូមឲ្យយើងប្រឹងធ្វើខ្លួនឯងឲ្យបានល្អសិនមកមុននឹងយើងឲ្យគេខ្ចីលុយតាល់តែយើងមានលុយសម្រាប់ឲ្យគេខ្ចីសិនឬក៏មានលុយសម្រាប់ចាយខ្លួនឯងសិនយ៉ាងណាមិញមុននឹងចង់កែគេឲ្យជាមនុស្សល្អតាល់តែខ្លួនយើងជាមនុស្សល្អសិនដែរបើខ្លួនយើងមិនទាន់ជាមនុស្សល្អទេយើងទៅកែគេឲ្យជាមនុស្សល្អមិនកើតទេយ៉ាងណាមិញបើយើងមិនទាន់មានប្រាក់សម្រាប់ចាយខ្លួនឯងទេតើទៅនឹងមានប្រាក់ឯណាឲ្យគេខ្ចីឬក៏ទៅជួយសង្គ្រោះចែកទានឲ្យគេបាននេះជារឿងដែលសុក្រិតបំផុតសម្រាប់ជាតិសម្រាប់វត្តដាក់ហ្នឹងគឺថាអញ្ចឹងអត់មានរឿងណាមកសិស្សទេដូចផ្កាកម្រងអញ្ចឹងណាមុននឹងបានជាផ្កានឹងវាតតតិដាំសិនដល់ដាំបានផ្កានឹងសិនទើបយកផ្កានឹងមកក្រងជាភួងម្លៃនឹងបានអញ្ចឹងរឿងល្អណាបើយើងចង់ទៅញ៉ាំងឲ្យអ្នកដតីល្អបានក៏បីយើងក៏សាងរឿងល្អនឹងសិនទៅបើយើងមិនបានសាងទេយើងអង្គុយចាំហើយយើងគិតថាថានោះកើតថានោះបានអាហ្នឹងគឺតែយើងច្រឡំហើយច្រឡំហើយច្រឡំចំណេញមិនអីទេប៉ុន្តែក្រែងលោច្រឡំទៅវាខាតខាតហើយរឿងអ្នកដតីសោះយើងចូលទៅខាតជាមួយដូចមនុស្សពីរនាក់អញ្ចឹងណាគេឆ្លោះគ្នាតែពីរនាក់សោះយើងនៅមិននៅទៅឈរមើលធ្វើអីដល់ដល់គេឆ្លោះគ្នាឡើងក្តីគេទៅរត់អ្នកឈរមើលហ្នឹងហើយមកធ្វើសាក់សីនោះចុះបើយើងឃើញគេឆ្លោះយើងដើរឲ្យផុតទៅថ្ងៃក្រោយពីអាហ្នឹងឡើងក្តីយ៉ាងម៉េចឡើងទៅពីអ្នកហ្នឹងទៅប៉ុន្តែដល់តែយើងឃើញគេឆ្លោះគ្នាសប្បាយឈរមើលដែរដល់សប្បាយឈរមើលដែរគេឡើងក្តីគ្នាគេយកយើងទៅធ្វើសាក់សីហើយមុខអតឡាការក៏ហៅហើយថាឃើញឈ្មោះអ្នកនឹងអ្នកនឹងឯលោកនឹងនាងនឹងនៅកន្លែងនឹងពេលដែលគេឆ្លោះគ្នានឹងហើយរឿងអ្នកឆ្លើយធ្វើសាក់សីនេះវាមាន2រឿងបើឆ្លើយត្រូវទៅមកខាងឈ្នះក្តីគេសប្បាយចិត្តគេអរគុណតែមកខាងដែលគេចាញ់ក្តីគេមិនលើកលែងយើងទេកុំថ្ងៃណាមួយដឹងគ្នាទេឯងណែវាជារឿងដែលជាប់ជំពាក់ដោយវិរិយធម៌ទាំងនៅរឿងវិរិយធម៌ហ្នឹងយើងគេដាក់ដតីអ្នកសាងសោះហើយយើងអត់ព្រមក
គេចផុតពីនឹងចិត្តចង់ធ្វើខ្លួនឲ្យជំពាក់ជាមួយរឿងនឹងដែរតែវាតែជាជាប់វិរិយធម៌នឹងគេដែរហើយនឹងចឹងណាលោកណាមានប្រពន្ធនឹងនិចោប្រគេនប្រកណាគុណម្ចាស់ជាពិសេសលំចាស់សទ្ធាដែលនាំមកនៅគ្រឿងបរិខារទាំងឡាយទាំងពួងសម្រាប់នំកលជាប្រយោជន៍ដល់សាធារណៈក្នុងវត្តចន្ទបច្ចុប្បន្នារាមនេះជាសម្បត្តិសង្ឃសត្វសាទលោកទាំងឡាយអត់មានជាសម្បត្តិរបស់ខ្ញុំកណាខ្ញុំមិនមែនជាសម្បត្តិរបស់ប្រគណាគុណម្ចាស់អង្គណាមួយទេថ្ងៃក្រោយខ្ញុំកណាខ្ញុំអស់តំណែងបាត់ទូនីតិទៅឬក៏យ៉ាងណាទៅវាមានភិក្ខុថ្មីលោកកាន់តំណែងនឹងតលោកមានសិទ្ធិថែរក្សាការពារតគឺមិនមែនតែសម្បត្តិនឹងយកមកសម្រាប់ខ្ញុំកណាហើយសើថ្ងៃណាខ្ញុំកណាទៅទៅអូស្ពាយយកទៅតាមអីមិនមែនចឹងទេវាជាសម្បត្តិរបស់សង្ឃហើយខ្ញុំកណាក្តីប្រគុណម្ចាស់គ្រប់ព្រះអង្គនៅលោកតំណែងជាបច្ចាតិកាគឺថាជាអ្នកដែលមើលការខុសត្រូវរបស់ទាំងអស់នឹងជំនួសសង្ឃតែប៉ុណ្្នឹងទេមិនមែនថាចៅអធិការជាម្ចាស់របស់វត្ថុទាំងអស់នោះគឺមិនដូចឆ្នោះទេគ្រាន់តែជាអ្នកមើលថែអ្នកមើលថែដោយការសន្មត់កដាស់មកសិលឹកអញ្ចឹងទៅសម្ដេចព្រះសង្ឃនាយកនៃព្រះសង្ឃរាជអីលោកឡាយព្រះហោះលេខាអីអញ្ចឹងទៅអូសល់តំណែងអញ្ចឹងទៅថ្ងៃណាអស់លិខិតមកសិលឹកហ្នឹងទៅអស់ទូនាទីសន្មត់ថាអស់តំណែងអីអញ្ចឹងអញ្ចឹងលើលោកហ្នឹងគឺថាគ្មានរឿងអីទៅថិតថេរគង់វង្សអីនៅជាមួយយើងទេសូមឲ្យតែយើងលែងយ៉ាងម៉េចនាំគ្នាប្រឹងធ្វើល្អដល់ការឡើងពីខ្លួនយើងទៅវិញទៅយើងកុំនាំគ្នាទៅសាទររឿងអាក្រក់បើកណាយើងសាទររឿងអាក្រក់ដូចយើងចង់ឲ្យរឿងអាក្រក់ហ្នឹងកើតឡើងអញ្ចឹងបើយើងសប្បាយមើលគេជេរគ្នាដូចបរិញ្ញកូនយើងឲ្យចេះជេរគ្នាអញ្ចឹងដោយបង្រៀនចៅយើងឲ្យចេះជេរគ្នាអញ្ចឹងបើយើងសប្បាយនឹងរឿងមិនពិតដូចធ្វើឲ្យសង្គមនឹងសបោដោយរឿងមិនពិតអញ្ចឹងព្រោះសបោអីអ្នកធ្វើនៅឃើញថាធ្វើរឿងមិនពិតអញ្ចឹងគេចូលចិត្តក៏ចេះតែនាំនេះធ្វើរឿងមិនពិតទៅហើយដល់តែមិនពិតយូរយូរទៅនៅលើអ្នកដតីអត់អីទេដល់ប៉ះលើខ្លួនឯងទើបស្រាយរកថាឯណាទៅយុត្តិធម៌ទាំងតែពេលដែលយើងកំពុងតែធ្វើជាមួយអ្នកដតីយើងអាចបានស្រាយថាគេនឹងកំពុងតែរងអយុត្តិធម៌ទេមើលរឿងលើលោកហ្នឹងអមិតទៅគេហៅពណ៌ខៀវអមិតទៅគេហៅពណ៌សមើលលោកទាំងឡាយឆ្លើយស្មានតិចតែឯណាគេហៅពណ៌ខៀវនោះឯណាគេហៅពណ៌សនោះមិននៅលើអ្នកថាទេបើថ្មថាកសែងពៀនឹងពណ៌សលោកទាំងឡាយថាខៀវចំណាញ់តែឆ្លោះគ្នាតែប៉ុណ្្នឹងរឿងពិតមិនពិតនោះវានៅលើភាពពិតរបស់វាវាអត់នៅលើអ្នកថាទេត្រូវចាំសម្ដីនោះចេញពីអ្នកណាក៏ដោយវានៅលើរឿងពិតមិនពិតទេវាអត់នៅលើមាត់ទេអញ្ចឹង
យើងគប្បីមានសតិសម្បញ្ញៈឲ្យល្អឲ្យនឹងថឹងឲ្យមមួននៃខ្ជាប់ខ្ជួនឲ្យប្រសើរឡើងដើម្បីកុំឲ្យធ្វើខ្លួនរៀនចាប់ដល់ថ្នាក់ខ្ពង់ខ្ពស់ឬក៏មានវ័យចម្រើនដល់វ័យប៉ុន្តែធ្វើខ្លួនឲ្យជាឲ្យងាយតាមតែសម្ដីនឹងមិនប្រសើរទេយើងក៏បីត្រេះរិះពិចារណាពិចារណាហេតុផលឲ្យឃើញកុំឲ្យលងជាមួយនឹងសម្ដីដែលគេថាអោឆ្វេងហើយបើឃើញស្ដាំហើយនៅតែថាអោឆ្វេងតាមគេនោះមិនយ៉ាងទេក៏បីត្រេះរិះសិនទៅថាឆ្វេងឬស្ដាំស្ដាំឬឆ្វេងសឬខ្មៅក្រហមឬខៀវយ៉ាងទៅពេលយើងរាល់ថ្ងៃលេខ9ហើយលេខ6ដូចគ្នានឹងមួយឈរនឹងកន្ទុយមួយឈរនៅក្បាលទៅឆ្លុះគ្នាពេញតែនឹងឥឡូវហ្នឹងតែរឿងពិតយ៉ាងម៉េចរឿងទាំងអស់មិនមានភាពពិតរបស់វាប៉ុន្តែពិតមួយពិតកើតពីហេតុពិតមួយពិតប្រឌិតអាប្រឌិតហ្នឹងក៏ពិតដែរពិតត្រង់ថាវាកើតអញ្ចឹងមកពីហេតុដែលគេធ្វើអញ្ចឹងហើយគេនិយាយអញ្ចឹងគេថាអញ្ចឹងតែប៉ុន្តែរឿងមិនពិតត្រង់ថាវាមិនមែនជាហេតុជាបច្ច័យរបស់អ្នកដែលសាងទេអានឹងក៏បីយើងពិចារណារឿងហ្នឹងទៅកុំឲ្យថ្ងៃក្រោយធ្វើជាឈ្នន់ឲ្យគេជន់បំរើអកុសលឬក៏បំរើឲ្យផលប្រយោជន៍ដល់អ្នកដទៃដែរមិននឹងខ្លួនក៏បីមានបញ្ញាត្រេះរិះខ្លួនឯងហើយសូមឲ្យលោកទាំងឡាយជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍ចឹងព្រោះតែការជ្រះថ្លាចំពោះគុណនៃព្រះត្រៃរតន៍គឺថាមិនចេះខុសទេការជះខ្លាចំពោះបុគ្គលទេដែលខុសខ្លះត្រូវខ្លះនោះព្រោះលើលោកនោះសត្វតែជាអន្តៈរបស់មារទេគេក្រាន់បើជាងយើងត្រង់ថាគេរៀនខ្ពស់ជាងយើងប៉ុន្តែបើគេធ្លាក់មកថ្នាក់ហើយយើងរៀនតាន់គេវិញក៏យើងប្រសើរដូចគេអញ្ចឹងដែរមានអីប៉ុន្តែការដែលប្រសើរមែនទែនត្រង់ការគោរពចំពោះវត្ថុដែលគួរគោរពការបូជាចំពោះបុគ្គលដែលគួរបូជាតែមិនមែនការនិន្ទាចំពោះបុគ្គលដែលគួរនិន្ទាទេព្រះតមេភិបព្រះអង្គហាមព្រោះជាវិរិយធម៌យើងឆ្លាញ់ការពេញចិត្តការនិន្ទាគេវិរិយធម៌ហ្នឹងវាញ៉ាំងឲ្យយើងជួបតែរឿងដែលគេចុចចិត្តនិន្ទាវិញដែររឿងល្អក៏គេនិន្ទាទៅចេញរឿងមិនល្អព្រោះថាយើងធ្លាប់សន្សំពូជអញ្ចឹងហើយការណានសន្សំវាច្រើនតែខុសលោកទាំងឡាយបើសន្សំត្រូវមនុស្សមិនសូវសន្សំទេច្រើនតែសន្សំខុសព្រោះថាការសំខុសវាងាយជាងការសំត្រូវដូច្នេះអញ្ចឹងមនុស្សចូលចិត្តអ្វីដែលងាយហើយងាយនឹងហើយដែលជាការសំសំខុសសំខុសអញ្ចឹងរដូវនេះក៏ជារដូវធ្លាក់ភ្លៀងហើយយើងគិតថាដល់ខែភ្លៀងហើយវាភ្លៀងអញ្ចឹងហើយយើងទៅខឹងថាមិនបានភ្លៀងកើតទេមួយខែមុនវាក្តៅមិនក៏យើងមិនឆ្ងល់ថាវាបានក្តៅហ្នឹងតែដល់ក្តៅដល់ពេលយើងទាស់មិនក្តៅទាស់មិនភ្លៀងបើនិយាយមែនទែនយើងឈួតបន្តិចមិនមែនមេឈួតទេយើងដឹងតែខែហ្នឹងវាក្តៅហើយបកកាយក្តៅហ្មងបកកាយចុះបកកាយឡើងដល់តែមករដូវភ្លៀងបកកាយតែភ្លៀងទៀត
តែអញ្ចឹងមិនមេឃអ្នកឈួតទេយើងទេអ្នកដែលមិនគ្រប់មកពូទៅតោះមេឃតោះនឹងដីអស់មនុស្សតោះតោះនឹងមេឃអស់មនុស្សតោះតោះនឹងដីជារឿងដែលសត្វលោកទាំងឡាយកំពុងតែជាប់ដូចតែគ្នាហ្នឹងតែមិនតែភ្លៀងឬភ្លៀងតែសាកមិនភ្លៀងមិនស្រែករកភ្លៀងបន់ស្រន់អុជធូបសុំរកភ្លៀងបានភ្លៀងហើយបើទោះថាអេមិនអាណិតខ្ញុំធ្វើបន់មកទេហើយព្រៀងអត់មានភ្នែកថាបន់បន់នេះទេតែដល់ខែនេះមកអញ្ចឹងដល់ខែយើងចង់បានក៏អត់បានតែអញ្ចឹងយើងក៏បីរៀនសកលសង្កល់ថាឥឡូវយើងចង់ធ្វើបន់ថ្ងៃហ្នឹងអញ្ចឹងកុំតែយើងមានអីកុំមានទ្រព្យអត់ទ្រព្យទេមិនបានធ្វើក៏ខឹកក៏ខ្រាក់អញ្ចឹងទេអញ្ចឹងប្រយោជន៍និងប្រយោជន៍សំទ្រព្យសិនមកឲ្យចង់ធ្វើទៀនអាហ្នឹងធ្វើតាមក្រោយទៀតទៅយ៉ាងណាមិញចង់ឲ្យគេល្អធ្វើល្អខ្លួនឯងសិនមកលែងអីគេធ្វើល្អតាមយើងទេអ្នកណាមិនតាមមិនតាមទៅអ្នកណាតាមក៏តាមមកប៉ុន្តែបើយើងអត់តន់ល្អផងចេះថាគេអាក្រក់ណាអាក្រក់ណាតែសេចប្រាប់គេថាណែស្អប់យាយនឹងដល់ទៅណាក៏ជេរអញដែរគាត់តែជួបគាត់មិនតន់ហ្នឹងជេរគាត់បានអញ្ចឹងចាំចាំមិនថារឿងទាំងឡាយវាអត់មានថាកើតឡើងអត់ហេតុអត់បច្ច័យទេវានៅលើយើងសន្សំហើយគេសូមអរគុណសាជាថ្មីដល់អស់លោកទាំងឡាយដែលបានជើញមកក្នុងទីនេះច្រើនគ្នាផងហើយខ្ញុំកណ្ដាប្រហែលថ្ងៃនៅតែលើអាកាសនោះបានចុះដីចុះមកមិញនឹងដែរទេតែមិនទៅចុះមកហើយក៏ជិះមកពីក្រោយឡានក្បួនអស់លោកហ្នឹងឃើញសារ៉ានគេនៅពីក្រោយស្មើនៅក្រោយគេតាមមករហូតមកអញ្ចឹងទៅហ្នឹងហើយព្រោះនឹកឃើញថាឲ្យគណៈកម្មការសញ្ញាថាម៉ោង2ហើយទៅគ្នា6 7នាក់ហើយស្មើមកមុន2នាក់មុនដោយសារតែគេបែងយន្តហោះទី2បាទ2នាក់នោះគេឲ្យមកពេលព្រឹកម៉ោងយប់មិញចេញម៉ោង12យប់ហោះមកដល់ខ្មែរម៉ោង8ម៉ោង9ហ្នឹងហើយ12យប់ម៉ោង9មកដល់វិញហើយក្រុមទៀតទៅមកដល់ឃើញប្រាប់ម៉ោងមិញថាមកចុះមកដល់ខ្មែរម៉ោង1ដែរអញ្ចឹងនៅវល់តែចេញពីនឹងទៅទៅទៀតចប់ទៅទៀតហើយនៅវល់ទៅទៀតហ្នឹងហើយហេការងារច្រើនអញ្ចឹងហើយជួបខ្លះជួបខ្លះអីអត់ជាស្រ័យអត់ទោះទៅហើយបានមានឱកាសបានជួបគ្នាមានបុណ្យមានទានយ៉ាងទៅហ្នឹងសារតែពាក្យថាការងារមិនស្រួលដោយការកូនទេការកូនការតែ2ថ្ងៃ3ថ្ងៃយ៉ាងយូរតែចប់ហើយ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 ហ្នឹងតែការងារគឺមានបន្តរហូតអញ្ចឹងតែហើយអស់លោកមន្ត្រីរាជការលោកសំណាងលោករវល់ទៅលោកចាមួយម៉ាត់ថាតំណាងរួចអាត្មាហ៊ានចាតំណាងសាកមើលបើចាមកើតតថាទទួលហើយត្រូវទៅ
តែមិនមែនណាទេឥឡូវទីខិតមកហើយចាប្រគិនព្រះអង្គណាតំណាងមិនចង់អីអត់បានមេត្តាទទួលហើយត្រូវតែទៅអញ្ចឹងគឺថាជាប់រាល់ថ្ងៃរាល់ថ្ងៃនឹងអញ្ចឹងមិនសូវបាននៅមកកន្លែងទេសុំដោះស្រាយការងារនឹងឲ្យហើយរហូតដល់ចូលវស្សានឹងឈប់ទទួលហើយការងារចាប់ពីខែ7ទៅសុំពុទ្ធារដូវនេះរដូវប្រសងលោកសិក្សារៀនសូត្របប្រតិបត្តិកិច្ចរបស់សង្ឃហើយកន្លែងតែលវលជាមួយកិច្ចប្រសពនឹងស្លៀកខោពាក់អាវទៅស្រួលជាងណែអញ្ចឹងណាលោកណាព្រោះតែកិច្ចប្រសពមិនចេះអស់រឿងទេថ្ងៃហ្នឹងមកនិយាយរឿងខ្លួនស្អែកឡើងមកនិយាយរឿងកូនខាងស្អែកមកទៀតនិយាយរឿងកូនប្រសាហើយខាងស្អែកមួយទៀតនិយាយរឿងចៅរហូតដល់និយាយអាចៅមិនទាន់កើតក៏មានដែរនឹងកិច្ចរបស់ប្រសពច្រើនអញ្ចឹងលោកជឿសាបនឹងអញ្ចឹងចាំបានប្រសងលោកឲ្យចាប់ដឹកកិច្ចឲ្យខ្ញុំកណ្ដាលចេះតែអធិស្ឋានទៅ8 9ខែ7មួយឆ្នាំដល់ខែ7ឆ្នាំណាតែដល់ខែ7ហ្នឹងគឺថាសុំច្បាប់អស់លោកហើយព្រោះតែខែចាំប្រសាហើយនោះកណ្ដាលអញ្ចឹងហើយទទួលកិច្ចការងារតាមអធិស្ឋានរបស់សភាទឹកចិត្តប្រកណ្ណាគុណម្ចាស់ញាតិញោមត្រឹមខែ6ហ្នឹងចាប់ខែ6ហ្នឹងចាប់ហើយដល់ខែ7មកមកពីរងចាំសាប្រសងគ្រប់ព្រះអង្គមានទុននទីអញ្ចឹងម្ដងមានទុននទីពេលហ្នឹងក៏ពេលរៀនដូចខ្ញុំកណ្ដាលថ្មអញ្ចឹងណារៀនមកពីណាពីណីមកនិយាយបន្តអាមួយឆ្នាំមកចង់អស់ពាក្យនិយាយគឺសំខាន់ណាស់អញ្ចឹងទៅរកពេលរៀនថែមទៀតសិនអញ្ចឹងទេអស់ពាក្យនិយាយអស់ពាក្យពង្រៀនលោកទាំងឡាយអស់ពាក្យនៃជាគតិសម្រាប់លោកទាំងឡាយសិក្សាស្វែងយល់ប៉ុន្តែនៅណាអ្នករៀនចេះអ្នកនងទេយើងខប3ប្រឹងប្រែងរៀនខ្លួនឯងឪពុកយើងជាប្អិនកណ្ដាលតែបើយើងធ្វើខ្លួនជារៀះរីហើយព្រោះយើងចង់កើតប្អិនដែរចោលយើងមានសមត្ថភាពហើយរឿងទាំងអស់ខ្លឹមខ្លាយគ្នាដោយសមត្ថភាពมันអាចយកអាងមកធ្វើទីពឹងទេតែលោកអាងយកមកទីពឹងហើយអាងបានយូរទេឃើញនៅក្នុងបុរៈក្នុងបារាព្រះវិសុទ្ធរស់អ្នកមានដែលអានតែខ្លួនមានទ្រព្យគុណធានច្រើនមានប្រាក់ចម្រើនដោយគ្រឿងអាហារពាក្យអានមួយម៉ាត់ប្រមែងដល់នៅសេចក្តីវិញមែនប៉ុន្តែអាននោះក៏មានសេចក្តីចម្រើនដែរគឺអានលើភាពត្រឹមត្រូវអានលើភាពបរិសុទ្ធអានលើការចេះដឹងរបស់ខ្លួនទើបប្រព្រឹត្តទៅជាប្រយោជន៍ហើយបញ្ញាលើលោកនោះគ្មានអតិទេពណាមកផ្ដល់ឲ្យយើងបានទេបើមិនរៀនច
ុំមិនក៏គាត់នឹងនិយាយអង់គ្លេសល្អម្ល៉េះថាមុននឹងគាត់និយាយល្អគាត់ទៀនមិនមែនគាត់អង្គុយសុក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 និយាយតែដើមគេហើយគាត់ចេះអង់គ្លេសទេតែនឹងអញ្ចឹងណាអញ្ចឹងយើងក៏បែងហើយយើងទៅសួរអ្នកមានមួយណាដែលគាត់អត់ប្រឹងគេលំទៀងអុកញ៉ាអញ្ចឹងមុនបានងារជាអុកញ៉ានោះមិនសិនកើតបងមានអុកញ៉ាស្រេចឬក៏មិនមិនមែនតែកើតមកព្រាមព្រះមហាក្សត្រតែងតាំងរមងារជាអុកញ៉ាព្រាមតែបើតោះតែមានស្នាដៃហើយស្នាដៃកើតពីអីកើតពីការធ្វើការធ្វើកើតពីប្រឹងហ្នឹងសិនអញ្ចឹងអត់មានអីមកសុកសុកបានអត់មានទេអត់មានចៃដន្យទេលើលោកនេះគ្មានចៃដន្យទេតើកុំគិតថាអូអ្នកនងវាបានធំដោយសារចៃដន្យអត់ទេគឺថាអត់ចៃដន្យរឿងចៃដន្យអត់មានទេលើលោកនេះមានតែរឿងសាងឲ្យបានទទួលលើប៉ុណ្ណឹងតាមកម្រិតដែលគេធ្លាប់បំពេញនិងផលបុណ្យដែលហុចអោឥឡូវចៃដន្យនេះបានមកដល់នឹងមែនទេគំតនឹកថាចង់មករៀបចំគ្រឿងមកហើយបើបមកហើយដាក់ចិត្តឲ្យមកដល់ហើយមកដល់បើតែហេសុកសុកមកដល់អត់ទេមិនអាចថាសុកសុកអង្គុយហើយមិនដែលមកដល់មិនអាចអញ្ចឹងលើលោកគំអាងសោះសូមគំអាងហើយជឿជាក់លើខ្លួនឯងសធវិនិច្ឆ័យគំយកខ្លួនឯងទៅផ្ញើនឹងអ្នកដល់តែអញ្ចឹងរឿងទាំងអស់នឹងនិយាយមកវិញឆ្ងាយមួយម៉ោងនេះគ្រាន់តែចាំប្រគេននឹងជូនថាអ្នកណាធ្វើអីរឿងផុសគេទេល្អប៉ុណ្ណាអាក្រក់ប៉ុណ្ណាក៏ស្រេចតែគេទៅសូមពិនិត្យមើលខ្លួនឯងជាមុនសិនហើយប្រឹងដោះខ្លួនឯងឲ្យផុតពីរឿងអាក្រក់ដើម្បីជាប្រយោជន៍ផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងអស់កាលជាវែងតរៀងទៅសាធុសូមប្រគេនប៉ុណ្ណឹងសូមអរគុណអរគុណ